Media. ខ្លាចជាទំពាំងស្នងឬសីព្រោះសាលារៀនឬពួកយើងមានឱកាសយល់ដឹងឱកាសជួបជុំមិត្តភ័ក្ដិរាប់អានផ្ដើមក្នុងសាលាមិត្តភាពស្មោះត្រង់រីករាយក្នុងវ័យសិក្សាពេលនេះតែយ៉ាងណាតើមិត្តគ្រប់គ្នានឹកឃើញទេហើយបញ្ចប់សិក្សាម្នាក់ម្នាក់ខំប្រឹងធ្វើការរៀនខ្លួនខ្លះមានប្រពន្ធឯខ្លះទៀតក៏មានប្តីអស់ហើយកូនឡងយូរឆ្នាំតែរូបខ្ញុំចាំមិនដែលភ្លេចឡើយពេលខ្លះចង់ឲ្យពេលវេលាថយក្រោយដោយការគ្រីមុនខ្ញុំនឹកសាលាអនុសាសន៍នឹកការរាប់អានពួកក្រធនធានតែពួកយើងមានការតស៊ូណាស់ពុកម៉ែខំប្រឹងឯកូនក៏មិនប្តេផ្ដាស់ចង់ក្រោយពីស្រឡាញ់ការតស៊ូច្បាស់ពិតជាមានលទ្ធផលធ្វើការរៀនខ្លួនខ្លះមានប្រពន្ធឯខ្លះទៀតក៏មានប្តីអស់ហើយកូនឡងយូរឆ្នាំតែរូបខ្ញុំចាំមិនដែលភ្លេចឡើយពេលខ្លះចង់ឲ្យពេលវេលាថយក្រោយដោយការគ្រីមុនខ្ញុំនឹកសាលានឹកអនុសាសន៍នឹកការរាប់អានធនធានតែពួកយើងមានការតស៊ូណាស់ពុកម៉ែខំប្រឹងឯកូនក៏មិនប្តេផ្ដាស់ចង់ក្រោយពីស្រឡាញ់ការតស៊ូច្បាស់ពិតជាមានលទ្ធផលចង់ក្រោយពីស្រឡាញ់ប៉ុន្តែពេលនេះខ្ញុំនឹកមិត្តគ្រប់គ្នាThank you.
ៅជាសាស2016ស្អិតបំផុតជាប់បំផុតសាប៊ូអាត់កបាំងស្ត្រី2016